អ្វីអ្វីដែលសម្រាប់យើងដល់ដឹងខ្លួនខ្ញុំនិយាយម្ដងទៀតទៅចុះណាគឺថារូបលុឈាមយើងស្លាប់ដល់ដឹងខ្លួននេះថ្ងៃណាមួយដាច់ប្រស័យខួរទៅកែកាំងមិនដឹងទៅអានេះជម្រាបបងប្អូនម្ដងទៀតកុំយល់ថាទៅមើលដុកទ័រទេនាំតែដឹងរូបអីអត់មានរោគអីផងមែនតើណាអាមិនដឹងហ្នឹងតែបញ្ហាខ្ញុំនិយាយរឿងលេងមិនពិតប្រាកដទេចុះច្រើនណាស់គ្រូសាស្ត្រប្រៃប្រពន្ធមកនិយាយត្រង់មកពិតប្រាកដមកជនជាតិអង់គ្លេសនិងជនជាតិអ៊ីតាលីកណ្ដោះណាប្រហែលឆ្នាំមុនហើយប្រហែល10ឆ្នាំមុនមួយដែរប្រប្តីមកទិញថ្នាំឲ្យប្រពន្ធរហូតគាត់ខាត់ហូតធួនមែនទេរហូតទៅសួរប្រាប់ដើមណាដល់ទៅហើយណាប្តីទិញរហូតប្រប្តីមិនស៊ីរវល់អត់ដែរឈឺអីគាត់រវល់ទេបើខ្ញុំមើលគាត់ទំនួនគាត់លើកទៅឲ្យគាត់ទៅមើលពេកគាត់ចាំមើលទេចុះមកចុះអ្នកណាទៅឋានសួគ៌តាមសក់មុនគឺប្តីប្រពន្ធអត់ដែរចុះគាត់ប្រពន្ធខ្ញុំចេះនិយាយលេងគាត់ទៅជួបដល់ទៅញឹកញាប់គាត់ទៅឯកទេសយកមានតែតាមយើងជួសជុលបងខ្លាញ់បាញ់ប្រេងញឹកញាប់ហ่ะមកទឹកមកខែពីខែជួបវិចំណិតញឹកញាប់យើងមានរោគអីបានយើងទៅដល់ទៅគេតាមដានយើងដើម្បីឲ្យយើងមានសេចក្តីសុខប្តីអូខេអាយអត់លវលអញអត់មានអីទៅមើលទេណាហើយខ្មែរយើងច្រើនណាស់បងមកអេលេខធំលេខចិត្តលេខលេខបញ្ជូនលេខទៅកុំលេបល្អជាងហ៎យើងការយល់ខុសកន្លែងនេះខ្ញុំនិយាយដដែលខ្ញុំមិនមែនថាបន្ទោសបងប្អូនពីជើងស្ដាប់គ្នាដល់ស្ដាប់អា Facebook អា Social Media នឹងគេផ្សាយអូទិញហ៎ជឿមកប្រកែកជាមួយខ្ញុំពួកខ្ញុំឡើយអានោះបបាក់ទី2ទៀតចំនួនទៅស្ដាប់តែគ្នាឯងអានោះបញ្ហាមួយចំនួនទូចបងប្អូនមិនមែនទាំងអស់គ្នាទេមួយចំនួនទូចអញ្ចឹងរោគដែលសម្រាប់យើងដឹងខ្លួនទី1ខ្ញុំរំលឹកពីការលើឈាមបើដាច់ទៅសាយខួរឬក៏កាំងបេះដូងឬក៏ខូចកលៀនគឺខូចផ្នែកគឺដោយសារការលើឈាមដល់អត់ដឹងខ្លួនថ្ងៃមួយព្រលព្រលទៅលែងមើលឃើញបណ្ដោខូចកលៀនក៏ដឹងខ្លួនឈាមលើពីគេសម្ពាធឈាមខ្ពស់មែនឬឈាមមកសម្ពាធឈាមដល់ធ្វើយើងអត់ដឹងខ្លួនរោគដែលសម្លាប់យើងដល់អត់ដឹងខ្លួនអានទី1ទី2មួយទៀតរោគថ្លើមអានេះគេប្រាប់បងប្អូនទៀតណារំលឹកអានេះរំលឹកគេណាជាគោលគោលមួយរោគថ្លើមគឺដូចរោគហេបតៃតេរោគគេហៅហេបយើងសុកយើងហៅអីដែរហេបតៃតេដែរណាវាប្រហែលណាវារលាកដោយសារមេរោគហេបតៃតេឬដោយសារញ៉ាំស្រាច្រើនពេកណាអាស្រាធ្វើឲ្យថ្លើមវាខូចឬមួយយើងញ៉ាំរបស់ខ្លាញ់ច្រើនពេកយើងធាត់លើកាឡូព្រោះយើងមានលុយច្រើនយើងចេះញ៉ាំរបស់ខ្លាញ់ហ្នឹងសាច់ជ្រូកខ្វៃនិងទាខ្វៃឬក៏យើងសាច់ជ្រូកបីជាន់អីចឹងណាញ៉ាំឆាអីទៅតើយើងលើកាឡូពេកទៅអាថ្លើមចុះធម្មតាខ្លាញ់វាទៅតាមស្បែកយើងសិនទៅតាមខ្លួនយើងសិនអស់ពីកន្លែងណាលេងអត់មានកន្លែងទុកហ្នឹងក្នុងពោះយើងបើថាវះមកខ្លាញ់ចុកដូចខ្ចងណាកំពុងចុកគូតណាតែគេវាអត់មានទៅណាទីទៅខ្លាំងអាថ្លើមខ្លាញ់នឹងថ្លើមមិនធម្មតាបងប្អូនណាអត់មានរោគសញ្ញាទេតែពេលបញ្ហាដែលធ្ងន់ហើយគឺខ្លាញ់ជើងពេកយូរពេកទៅខ្លាំងត្រឹមថ្លើមមាន grade 1 2 3 affected liver ណាអាខ្លាញ់ថាយូរទៅវាទៅជាមហារីកថ្លើមចប់យ៉ាងកេងចាត់ក៏សម្រាប់កម្មដោយគ្នាអានឹងរោគសញ្ញាថ្នាក់មេរោគដែលសម្រាប់យកដឹងខ្លួនថ្លើមមានរោគច្រើនទៀតខ្ញុំជប់ប៉ុណ្្នឹងទៅចុះទី3មហារីកពោះវិញធំអានឹងក៏អត់បឹងដែរបងប្អូនអានឹងសម្រាប់យើងតែដឹកខ្លួនដែរនេះប្រាប់បងប្អូនត្រង់ណាសម្រាប់យកដឹកខ្លួននេះអានឹងរោគមហារីកពោះវិញធំបងប្អូនខ្លះគេឲ្យផ្សាយមកឆិចពោះវិញអានិមុខយើងយើងអត់រវល់របស់ចោលណាថ្លៃហ្នឹងបងប្អូនមុននឹងគេផ្សាយមកគេផ្សាយសម្បត្តិឲ្យរំលឹកយើងទៀតគេថាណែឯងគេនឹងផ្សាយឲ្យពោះជីវិតជួយជីវិតបានច្រើនដែរចឹងចេះប្រទេសនេះហើយមួយទៀតបើយើងធ្លាប់ឆ្លងពោះវិញធំម្ដងយូរឆ្នាំហ្នឹង10ឆ្នាំជួយគេរំលឹកយើងឲ្យយើងទៅឆ្លងណាខ្ញុំចៃថាតែឆ្លោះទៅមួយជីវិតយើងពីរបីដងនេះទៅអ្នកឯងទីខ្លាំងដូចយើងអាទិត្យនោះក៏និយាយថាអាទិត្យនោះគេថាមួយជីវិតយើងគួរឆ្លោះម្ដងខ្ញុំផ្សេងខ្ញុំមុនដំបូងអាយុ50ឡើងទៅជួននេះ45ថ្មីថ្មីគេនិយាយមកអាយុ40ប្លាយក៏នឹងអាចមហាវិទ្យាពូមានធំដែរពីដើមចំនួនខ្ញុំកូនសិស្សថ្មីចេញពីសាលាថ្មីថ្មីពីមហាសាលាសុខសាស្ត្រគេថាអាយុ50ឡើងទៅតែនៅ40ក៏មាន20ប្លាយក៏មានបងប្អូនតែសារអ្វីដែលសារតែមហោបាដែលយើងយ៉ាំយើងបង្កើតរបស់ដែលបង្កើតមិនមែនធម្មជាតិបង្កើតណាយើងតោះដឹងយ៉ាងណាខ្ញុំចង់យើងវាជ្រើមតិចនិយាយតែតិចតិចទេដោយអាទិត្យមួយខ្ញុំនិយាយពីរឿងនេះតិចតិចដល់បងប្អូនទាំងថាអត់មានអាចធ្វើមិនអាចមិនអាចនឹងអាចធ្វើឲ្យយើងមហារីកច្រើនមហារីកឲ្យវាច្រើនពេកណាខ្ញុំក៏ជួយក៏ច្រើនដែរណារៀងពីរាប់ឆ្នាំយូរមែនតើខាងមហារីកមន្ទីរពេទ្យមហារីកពួកខ្ញុំកាន់ទៅនិស្សិតពេលខ្ញុំចេញមកដំបូងខ្ញុំទៅមន្ទីរពេទ្យមហារីកភីតាម៉ាក់ហ្នឹងដូចជាមួយខែពីរខែខ្ញុំភ្លេចបាត់ហើយទៅគាត់តែការពិសោធន៍ហើយណាបណ្ដឹងណាបន្តជួយរាល់ខែគេដកលុយខ្ញុំពីបែងខំរាល់ខែហ្មងទីពេទ្យផ្សេងទៀតមិនពីទីពេទ្យមកណានេះមួយទៀតដែលនឹងកាន់នឹងជិតឃើញវិទូរីណានៅ
ឲ្យខ្ញុំតែឥឡូវគេអញ្ជើញខ្ញុំទៅទៀតថ្ងៃមកដូចថ្ងៃ26ថ្ងៃ16ព្រឹកគេទៅខ្ញុំបាយទៅទៅទៅស្អប់គេកាលមកឃើញឯងខ្ញុំគេអញ្ជើញខ្ញុំទៅខ្ញុំទៅពួកខ្ញុំអ្នកគេហៅជួងគេរៀងរាល់ខែក្នុងការស្វែងជ្រាវណាដូចមហាវិទ្យាល័យសកលវិទ្យាល័យមនសិទ្ធគេខ្ញុំជួយខាងជួយនារីដែលថាសម្រាប់កូនគាត់តែឈាមច្រើនពីស្លាប់ណាច្រើនណាស់ពិភពលោកច្រើនណាស់នារីសម្រាប់កូនតែអត់ចាញ់ឬក៏ចាញ់ហ្នឹងតែឈាមច្រើនពីស្លាប់ឡើប្រដាប់មួយបើកអុកស៊ីតូសិនអ៊ីនហែលស៊ូសិននេះមិនដល់ខ្ញុំនិយាយតិចឲ្យបងប្អូនម្ដងទៀតដូចខ្ញុំធ្លាប់និយាយម្ដងហ្នឹងអាហ្នឹងខ្ញុំជួយយូរឆ្នាំដែរ10ឆ្នាំហ្នឹង13ឆ្នាំការសិក្សាស្រាវជ្រាវដល់ទី3ពវៀនធំទៅឆ្លោះទៅបងប្អូនដូចមើលនឹងជំនឿថៃនិយាយអត់គេដឹងគេអត់ចេះស្រាវជ្រាវវាគាត់នឹងអត់ថាឈ្មោះគាត់ចេះតែក្តៀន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 គាត់ចេះតែចង់មកលើលេបឆោតចុះអត់ចុះទៀតក៏យកអាលៀងពវៀនសម្រាប់បាត់ជើងពេលទៅឆោតពវៀនធំណាគាត់អត់តន់តែឆោតសោះគាត់អាយុ50ប្លាយ60ប្លាយ50ប្លាយជាមួយខ្ញុំពង្វល់គាត់ណាមកពីថ្ងៃមុនថាត្រូវតែឆោតទៅយើងក្តៀននឹងមិនដឹងមូលហើយយើងអត់ដឹងខ្ញុំអត់ដឹងដែរតែមើលតែក្តៀននឹងជួយនេះវាដោះអាផូលីតដោយស្អីមួយខ្មៃដល់ផ្សិតនៅក្នុងពវៀនធំមិនផ្សិតទេសាច់ដុសដុសគឺជារោគសញ្ញាថាបានកំណើតរបស់មហាលីតើវាច្រើនពេកវាធ្វើយើងក្តៀនហើយឬក៏បាត់ជើងមកមានឈាមដែលយើងមិនឃើញគេឲ្យយើងជ្រក់លិមួកនឹងពេលលិមួកយើងកាត់ឆ្លងអាហ្នឹងទៅវាកាត់អាហ្នឹងទៅវាឈាមមកតាមលិមួកគេដឹងថាអូមានឈាមក្នុងលិមួកមិនមែនឬអូបានទេគឺប្រហែលនេះនឹងពមហាលីពវៀនធំអញ្ចឹងគេឲ្យយើងទៅឆ្លងឆ្លងហើយតែគេឃើញគេចាប់ចោលជាបណ្ដោះអាហ្នឹងមួយដែរនៅទី3ទី4រោគដែលសម្រាប់យកដឹងខ្លួនគឺរោគទឹកនោមផ្អែមតែម្ដងយើងអត់ដឹងទេតោះដឹងវាយឺតបងប្អូនណាអាយដល់មួយសត្វសក់ខ្លួនសុបសុបសុបណាសេចក្ដីខ្លាំងអត់ដឹងចាប់អារម្មណ៍ទៀតនឹងមួយទៀតវាខ្លីទៅទៀតណាទី5ទៀតទី5គឺរោគមួយទៀតដែលយកដឹងខ្លួនសត្វតែយើងគេភ្លេចភ្លាំងឥឡូវវាច្រើនណាស់ឥឡូវមិនច្រើនណាស់ហើយថាច្រើនមានន័យថាព្រៀបធៀបពីដើមមកឥឡូវវាមានច្រើនជាងធម្មតាដោយសារអ្វីដោយសារយើងជាតិស្ករយើងនេះពេកវាចម្រាញ់ឡើងក៏ដាក់ពុបចូលឈាមវឹកអស់ចូលពេកណាអាចា super fine ultra fine ទឹកក្រូចក៏ ultra fine ស្អីក៏ ultra fine ទៅវាទៅជារោគមួយទៀតគេហៅថារោគទឹកនោមផ្អែមទី3ប្រភេទទី3តាមពិតយើងភ្លេចភ្លាំងជាតិស្ករចូលឈូកបានយើងច្រើនពេកអា insulin អត់មានផលិតភាពពុជុំចុះទៅលានីកោសិកាគូបានយើងទៅជាសារភ្លេចភ្លាំងអានោះមួយដែរយើងអត់ចាប់អារម្មណ៍ទី6អានឹងគេមូលមហារីសេចក្ដីមហារីសូឌីមួយនារីចានមិនដឹងមិនលើគេមិនយល់ណាមានមែនច្រើនមានន័យថាខ្ញុំតែច្រើនមានសកុបមានថាពីដើមវាកំរលឺយូរយូរមួយម្ដងហើយមិនដែរលឺទៀតឥឡូវនារីមានដោយអត់យល់ដែរចានខ្មៃច្រើនបងខ្ញុំមិនយល់ដែរនេះបណ្ដាយពួកមកខ្ញុំចឹងងោចំនួនមួយឆ្នាំតាំងពី20ប្លាយឆ្នាំមកសពក៏មហារីសូក៏មិនដែរជួបប្រៃអីសោះមកហើយវាជាមហារីមួយទៀតដែលយើងអត់ដឹងដឹងដឹងវិញ្ញាណណាចៃដងអានឹងនិយាយលេងមហារីមួយទៀតខ្ញុំនិយាយបណ្ដោយទៅចូលរឿងការសិក្សាពីដើមគេអត់យល់ថាមហារីលំពេងណារឿងអីក៏ពិបាកភាសាបានហើយយើងអត់ដឹងតែដឹងវិញ្ញាណណាឥឡូវអ្នកឯកទេសគេចេញទិសដីគេឃើញដូចមិត្តភក្តិខ្ញុំដែលខ្ញុំថាអាយុមិនទាន់64ផងអ្នកឯកទេសខាងចិត្តសាស្ត្រមកហើយគង់ក៏ដុកទ័រទៀតប្រពន្ធជាសតការីទៀតពេលដឹងយឺតបណ្ដោយបើជប់ដឹងឯងយប់អាទិត្យនេះខ្ញុំដឹងយប់អាទិត្យរឿងអីបានយឺតដែលគេរកឃើញថាមហារីរំពេងខុសគេវាមានអីគឺការពារយើងអត់ឲ្យគេយើងដឹងថាឈៀលណាគេណាអាឈៀលណាធ្វើឲ្យយើងពិបាកដឹងណាបងប្អូនហ្នឹងដល់ទៅភាបាលក៏ពិបាកទៀតវាដូចមានគេហៅបងបើថាខ្លួនយើងពាក់អាវឡើងដាស់កំភ្លើងបាញ់អត់មុតហ្នឹងក្របវាអត់ចូលណាឬក៏ធ្វើដូចជាលបងអិតឬបងដៃថែមហ៎អានពេងអាហ្នឹងបាញ់ភ្ញាក់ហ៎ក៏និយាយយ៉ាងថាឈៀលពីក្រៅអានោះមកបបាក់មកអានោះមកបបាក់ហើយមហារីទៀតទ្រឹស្ដីអស់យូរដែរថាយើងធ្វើមិនក៏ដល់តែយើងមានមហារីគឺត្រូវតមជាតិស្ករច្រើនពុជស្ករគឺជាចំណីអាហាររបស់មហារីអញ្ចឹងគេឲ្យយើងញ៉ាំផ្សេងខេតូដាក់ខេតូដាយគឺញ៉ាំសាច់ញ៉ាំឲ្យច្រើនទៅវិញមែនដូចទ្រឹស្ដីយើងតែញ៉ាំសាច់មានមហារីកាឡូរីមែនទៅវិញផ្ទុយទៅវិញគេឲ្យតមបាយតមជាតិស្ករតមអីវិញអានោះមួយតែមហារីសូនេរីច្រើនណាស់បរោះតាជុបប្រៃចោះស្លាប់អត់ក៏មានដែរប៉ុន្តែមិនដឹងនិយាយមិត្តភក្តិខ្ញុំម្នាក់ក្មេងមិនដឹងការស្លាប់មហារីសូតែខ្ញុំគិតចុះឡើងគ្នាលោកមហោបហៅថាឆាកូឈីកិនណាចៅប្រាគ្យូថ្មណាអង្សាច់មនអង្សាច់មនណាស្បតែគ្នាមិនដឹងមិនដល់50បុតែគេណាស្បតែមហារីសូអត់ដឹងក៏អត់វិជ្ជាមិនដឹងក៏មានដែរនៅក្មេង
ទ្រឹស្ដីមុនក៏យើងនៅក្មេងកំរោវាមហារីសបើនៅអត់ទេក្មេងក៏មានដែរ20ប្លាយក៏មានដែរក្មេងក្មេងច្រើនណាស់ទុយទុយក៏មហារីសជាមហារីសអីណាដល់អញ្ចឹងក៏អត់ដឹងក៏អាចទៅថងផ្អដល់ផ្សារដល់ផ្អដល់ពេលមួយយឺតបាត់តែខ្ញុំសង្ស័យកាលយើងអង្គជូនថ្មបងប្អូនជូនថ្មជូនថ្មមានន័យថាជូនថ្មពីក្នុងក្រមហើយមកជួយយើងដាំទៅចេញកំរស្មីអីយ៉ាងដូចផ្សែងតែយើងដកទៅហើមអាផ្សែងហ្នឹងប្រហែលជាអាចធ្វើអនហើយសុនារីទៀតរឿងអីកើតមហារីខ្ញុំអត់ដឹងនេះគេទ្រឹស្ដីខ្ញុំស្ដាប់ខ្ញុំណាខ្ញុំគាត់សង្ស័យពួកគេមិនតបច្បាស់នៅណាកំពុងស្ដាប់ខ្ញុំសង្ស័យទៀតយ៉ាងនារីដាំឆ្លោះជាងបរោះនោះក៏មហារីសុមិនដឹងអ្នកជក់បរិយបរោះអានេះរឿងបរិយតែក៏អត់ជក់អីសោះមានតែគាត់ដាំស្រងនៅផ្ទះតែដាំស្រងមកយើងខ្ជូឬក៏អប់អស់ឬក៏យើងដាំអាកាសអាកាសដែលយើងមកពីក្នុងក្រមដីក្រមដីជ្រុងកាសណាជួនឯងខ្ញុំមើលឯកសារមកគេថាអាកាសហ្នឹងហាក់ដូចជាពេលយើងដុតវាណាវាចេញមកវាហាក់ដូចជាមានកំរស្មីចេញពីនឹងមកពីក្រមដីហើយនឹងអបផ្សាយអាកាសកាបូនិកពីនឹងទៀតប្រហែលជាធ្វើឲ្យយើងនឹងអាចកើតមហានិសុទ្ធអញ្ចឹងនារីដែលអាចកើតនឹងប្រហែលដូចជាការដាំស្រោចទៅកំភៃណាខ្ញុំដាំកាសរងថ្ងៃខ្ញុំផាត់រងថ្ងៃតាំងពីមកអូស្ទ្រីទៅខ្ញុំដែរខាងណាដាំកាសនោះកំភៃអីគាត់ទៅជីទ្រឹស្ដីចៃដនអាកាសនឹងវាមានកំរស្មីក្នុងនឹងពីក្រមដីមកកំរស្មីណា radiation មកពូខោអត់ដីខ្លះអីវាវាថាវាចៃដនយើងស្អីជីវិតនោះយើងមើលមិនទៀងស្អីក៏យើងក៏មិនដឹងដែរយល់ណាមើលនិយាយរឿងលេងទៅចុះមិនសមមិនហ៎មើលពេលពុកម្ដាយទៅយកកូនម្នាក់នារីនឹងក៏គាត់ទៅយកកូនក៏ដែរក៏យក40គឺបើកឡើងក៏ជ្រុលដៃចូលលបងបុករបងទៅក្មេង3នាក់ពីរបួសមួយស្លាប់អាយុ14ឆ្នាំគេថាយើងមើលមិនឃើញអ្វីយើងអត់ទីឃើញមួយម៉ោងមួយថ្ងៃពីរថ្ងៃទៅមុខយកដឹងអាការដែលខ្ញុំនិយាយគាត់ទៅឲ្យបងប្អូនគិតណាគិតថាអើវាមិនក៏បែរអាចមានមូលហេតុឲ្យបងប្អូនគិតជុំគិតខ្លួនឯងឯងមួយទៀតអ្នកនេះក៏រេសរពោះពេកអានេះក៏ជាសម្រាប់យកដឹងខ្លួនដែរបងប្អូនដល់ទៅខ្ពស់ពេកពោះពេកយកដឹងទៅឆែកទៅវិវល់ទីស្ទះតសៃបេះដូងស្អីគេកាន់បេះដូងទៅមកទៅស្ទះតសៃគោកបាត់ទៅហើយមួយទៀតអានេះនិយាយតែថ្ងៃនេះតែម្ដងអំសំមិញភ័ក្រខ្ញុំសួរដល់អាហៀកូនស្អាតមិនសុខបាយហើយសុខបាយចាឲ្យត្រង់ចុះចេះអឺឡើយរឿងអីអូយក៏លៀងគាត់កម្មចោលហាក់មិនចោលពីមុន20ផ្លៃភីរយឡើងដល់ចុះដល់តែប្រហែល13%ថាចុះចុះឲ្យសម្បើមិនងប់ហើយគេនេះអាកលៀននឹងជួយអ្នកអត់ដឹងណាតើវាដឹងយឺតប៉ុណ្ណោះអញ្ចឹងយើងត្រូវប្រយ័ត្នទៀតអាសាឆែកមើលពូវិចាំនឹងសុកនេះគេស្រួលណាគេបងជឹកគេដឹងថាកលៀនយើងមានកម្រិតណាស់បងហើយយើងមកយើងត្រូវឲ្យអានមូលហើយខ្ញុំអត់ដឹងទេខ្ញុំមិននិយាយទៅគាត់ទេប៉ុន្តែយើងមូលហើយយើងអត់ដឹងអាកលៀនយល់ជួបជួបគ្នាច្រើនណាដោយជនជាតិខាងកោះសាមូអ៊ីចឹងខ្ញុំអត់ដឹងចៃដនជជែកលេងមិនគាត់ខ្ញុំមិនសូវដែរវាយថ្នាំឯងតើជិះចុះចុះភ្ញាក់ហ្មងកលៀនគាត់ចុះនៅ 25% ហើយចុះតាមតទីពីនេះអានេះយើងអត់ដឹងទេបាទនឹងជាបញ្ហាមួយដែលយើងត្រូវប្រុងប្រយ័ត្នណាបងប្អូនណាអានេះគាត់ជារឿងផ្សេងផ្សេងថ្មីថ្មីដែលឲ្យបងប្អូនដឹងណានឹងខ្ញុំចង់ដឹងនិយាយតែ2 3ម៉ាត់ទៀតយកពីរឿងអ្វីថ្មីថ្មីតែគេបង្កើតមកណាទាំងនេះដូចនិយាយតាម Facebook ជាមួយបងនេះបន្តែហើយហើយអូគាត់ like ហើយណារឿងស្រក់ក៏លោរឿងយ៉ាំអីមុនក្រោយមិនមិនចេះទៀតចាំណាខ្ញុំនិយាយទៀតតែខ្ញុំចង់ជម្រាបបងប្អូនមួយឯងអារឿងណាអំបញ្ញាលំពេងនឹងដែរលំពេងនឹងគឺថាពេលដែលភាបាក៏ប្របាទៀតអញ្ចឹងមកពុកមកខ្ញុំគាត់ថាដឹងតែមកទឹកជាងម្ដងពីទឹកផងគឺនេះមកអ្នកឯកទេសជាមិត្តភ័ក្ដិទៅជួយរួយជួយរួយមកព្រោះអីបាទវាមានគេហៅអាឈៀលវា invisible ឈៀលវានោះភាបាប្របាមកហើយពីបាក់នឹងដឹងថាវាពេលណាមហារីទៀតអារោគសញ្ញាវាដឹងយឺតបណ្ដោយអានឹងបានខ្ញុំឆ្លងអាលំពេងនោះពួកអ្នកបងប្អូនប្រើ mobile phone ណាស្គាល់លោក Steve Jobs ឯអ្នកបង្កើតអាគេហៅ mobile phone ណា iPhone ណាគាត់ឆ្លាតវិសាមហារីពុកលំពេងដែរបងប្អូនជឿណាអ្នកក៏លេងកូនល្បី participation ក៏លំពេងដែរយកអត់ដឹងតែដឹងវាយឺតណាប៉ុន្តែអភិបាលក៏ប្រមាទៀតអា invisible ណា symptom ណាហា invisible shield នេះប្រមាទៀតអានឹងក៏បងប្អូនដឹងបន្តិចណាតែមកចាំមកមានឯកសារធំទៅជើនេះខ្ញុំតាមដានខ្ញុំគាត់ទុកណាច្រើនមែនតើរឿងហ្នឹងនិយាយពីរឿងការហូបចុកនេះបងប្អូនយើងចេះឆ្ងល់ថាញ៉ាំរឿងអីញ៉ាំតិចសោះនៅតែមិនព្រមចុះកឡូនៅតែឡើងព្រមខ្ញុំនិយាយតិចទៅចុះខ្ញុំនិយាយតិចទៅចុះបងប្អូនណា
và bắt thì dân nhắm lên dùng dây tại đa bằng bốn dấu lên rừng một chó cứ thay dương tao mình trâu tham một phút mình tranh ở lưng trên thom ra bằng những chó bởi dương mình trâu tràn pê chứ mình gì hay dương ấp đắng này dân tao từ riêng là đắng nhưng mà đến bằng bốn tại bay cùng bắt một bắt một tao đã đắng à bắt một miếng thay dương sạch đông tích chiến khăn khăn tràn pê nhưng mà dương đang làm bia mai nữa tại thì bia calorie ở chắc sáng mà lít nó bị bán tầm ăn cả lâu nhớ ấm à nó như sầm khan mà lít ai rót ban tầm cả lâu mà lít ai rót ban đọc rồi chẳng cà phê thiếp máu cứ như thế mà rồi gram ấy chocolate mà rồi gram tí cái mong muốn là mình chỉ còn khăn nó là chocolate dân nhắm tinh nhắm sáng này là chocolate đặc là win win như đó mà rồi gram ấy bị mang tầm muốn khăn nhưng mà rồi gram này dễ giúp thầy là vậy nói cà chấm nai tí nhắm mà chocolate tí nhưng mà rồi gram ấy mong muốn là nhưng thôi thôi đầm nai cả lá máu mà bị chèo anh ấy dây lên tinh thì cho bọn phụ mười khuôn ấy đó chắc là cô dân mình khăn mà cà lô còn phải khăn mà cà lô nâng á calorie á tham mà bôn sáng nâng á bị bỏng màu tới chùm nay bị bỏng màn màu nó mới trẻ hò chắc mà nhưng bật yên nhằm thế chỗ mắt dây bật yên nhằm dây mũi bôn đi phải tay lên bà đó chắc mình đây thật khăn mà cà lô để không phụ dân nè đó chùm dây thật chắc mà lúc lúc ọt xoài chạy nhằm bây ra chúng ta chạy ơi cửa phụ phân nâng ấy nhưng mà xin mà kết lên chứ mà kết lên cái này mình xoan đã ô nè ai như bà hả ơ bọn ai bọn ai ấy đó trâu sọ mà phê phai rô vô nè là thức cá được rồi hả ta ấy có thức cá này cô có bao nhiêu đi ta ấy có thức cá này khăn nhông là tình biết không nhỉ còn phê ta bà thai dương mà phê cả lỗ mình này ta không mùi kì lô khăn nhá nè mình tham mà phê phòng phê phòng phê rôi calorie hay cho mà rôi gram ấy mong cái ta trâu cả lá mong đài cho phần bơ rôi calorie nè ta chậm nai cái phần mau đàm bây giờ chèo anh nói mình nghĩ sợ thế lấy nhưng bằng đi nhầm bộ mình ta lại cho bộ xong là nghĩ nó như vậy kìa dương trâu bắt đọc bộ biếp nhầm bài bộ mình xoay chạy bằng như vậy chẳng bộ bằng xảy con dô cho bà hàng tháng dương nhầm phải trả lại với nhầm phải trả lại với mình chè phải trả lại với mình ta dương nhầm phải lại một những đặc bài hồ bất á dương mình thích công tâm lấy bài màu dương nhằm bà lái cho một bài chơi một bà cha hài lâu rồi nó dương ọt mình nhằm khổ vậy nhưng bà lái đang dương bà lia dương ấy á nhằm thích thấy của bà ai bê nó chỉ chiếc score mùi thích không ai mùi dương bà thòi mùi phía buồn ấy á dương nhằm bà lái hơi ôi chạy bà lấy bày bì phía bày trống ta khiến chán nhá ta đạo bà lái nó chạy xong chạy bà hay bài chơi tiết càng này tiết tí bí bà dương nhằm sạch sạch thì sạch trái sạch cô sạch món ấy nhớ nó bằng nhằm sạch nó cứ chỉ sạch protein xong đó ở dưới mình sạch đông vinh nhưng mà bằng cá khá như bằng cá sạch đông bằng tay cho hạt toàn tiền hoàn quay trái đi hình việc này sạch cho nuôi dưới bằng tay không bằng khắp đó là bởi sạch nó chỉ sạch cho ta chỉ sạch đông dưới là bởi cha tới mình nghĩ đua mình nghĩ ấy nó còn dưới mình mòm còn làm dưới mình mòm mình nghĩ bạc con mình nghĩ phụ nó nên mình thấy cứ tham giống như là dương nhâm là việc rằng mình phải trả mình và lái hết bàn sách sách hết bàn bài trong cõi bái đi trong chai bán bài tí mới tí nắng á đại dương đi hành ám tí trong cõi đài phân biệt tha ai có đi ở tàu vô vị trả đó tham một pull cái nét đây nét đà kết tha dương nhắm bái đi chỗ này đi hành dương không bật tí dương thằng run đâu run này nó trong cái tàu bật tí tàu bán luôn bật tí tàu bán nó về nước như mình là một chỗ bài mua nhưng thằng già anh đã tốt được chuyện bài chồng tí bên phụ bà rõm á kì hát spạc xì gà chứ xoay với phải chả trong khổ chứ để dưỡng bài nó bị tụng lại chả làm tí tao mà xong xài rồi nhé đa là tí tạc bài chè cháu này thế nó mong phụ như thật để dưỡng nhóm bài hát đau một khi mình tí cả lá máu cái đồng bây chè à bài trong khổ ní bị ní đồng bây cậu bói bong phụ mùa rôi phê rôi bong phụ đừng cho bọn tao cho mà rôi phê rôi đừng cho phải cho tích bà rôn tích đó hay spạc xà tiết để xa vitamin là không phải bài chứ mỗi tiết mà bong khoa vitamin bây giờ nó chỉ tư xây trong tiết bong phụ nhằm phải chơi môn một nhằm bài nữa đó bài hiệp trọng bài tất cả phải ấy mình bởi mình phải chơi mình phải bring mình phải giấy tiết nó sống như rôn được sẵn phải thân âu phải ấy chứ gồm xa nhằm phải chơi được tham phụ chén bệnh nó sống như mình strawberry là berry sát à cái hào antioxidant vitamin hay vệ antioxidant blueberry strawberry cherry ấy nó lọ vào bia nhưng mà đừng một hơi mà bia khoa vitamin đó ấy à nó bia châu tới chỉ vitamin ba lọ hơi mà bạn lại tam khỏi tới hai bạn sách
ទៅឲ្យបានបាយគ្រួយអានោះគឺស្រោឲ្យបងប្អូនហើយក៏ថាមពុលមិនងាយឡើងទៀតតែបើយើងប្រាថ្នាមពុលច្រើនយើងត្រូវញ៉ាំបាយច្រើនពុលបាយវាជាថាមពុលដូចសុខស្រីអញ្ចឹងចូលនេះក៏តបាយធានាបាយប្រុកដុតអីក៏ហៅថាសាច់ដុំល្អអត់មានខ្លាញ់ទេពួកគាត់ឡើងថ្នោតផងគាត់ភួស្រ័យផងនេះបងជុំឯងលើបងមករឿងអានោះមិនថាលេងបងរឿងនេះនឹង1គីឡូខ្លាញ់7700កាឡូរីបងប្អូនគិតទៅចោះឆូកូឡាតមួយ100កាឡូរីម៉ាកូនប្រុកណា100ក្រាមអានេះបងប្អូនគិតដែរទៅឆេងមិនខ្ញុំនិយាយថាខ្ញុំជួបម្នាក់ទេថាកំប្រងញ៉ាំអត់ស្គមទេបាយតិចណាញ៉ាំបាយនិយាយទៅបាយក៏និយាយថ្ងៃថ្ងៃមួយខ្ញុំទៅផ្ទះឃើញចុំអត់ញ៉ាំបាយមិនច្រើនមែនប៉ុន្តែបបោចដៅមកចានធំមកគុំអាចដៅនឹងក៏តាណាផងអាស្អោផ្អែមមុតនឹងណាអញ្ចឹងនិយាយលេងតែអានឹងនេះមិនពុំសក់គីឡូយើងថ្ងៃកាត់ថ្ងៃកោថ្ងៃញ៉ាំច្រើនថ្ងៃតិចប៉ុចឡើងធ្វើមិនឲ្យវាឆ្លាក់វាចំណេះថ្ងៃខ្លះចំណេះថ្ងៃខ្លះខាទៅបានទៅវុតខ្លួនមនុស្សយើងនោះថាពីអង់គ្លេសហៅ moderation ហ្នឹងណានិយាយពីស្រាវិញអ្នកខ្លះអត់ទេបំចាប់លុបប៉ុន្តែញ៉ាំស្រាច្រើនវាយ៉ាច្រើនក៏ពូនពូសាគេបងខ្ញុំនិយាយលេងចៃលេងសើចណាខ្ញុំនៅអោយបងតើយល់ថាអត់សក់រងងារជុំម្លែងតែឯងម្នាក់ឯងអង្គុយបងប្រុសប្រយ៉ាបីបួនដបម្នាក់ឯងហើយស្រាមួយដបបងប្អូនអាសាក្រហមនេះមួយដបហ្នឹងមក1000កាឡូរីមកបងប្អូន1000កាឡូរីស្រាមួយហើយយើងម្នាក់ពីរបីអ្នកយើងបីបួនដបម្នាក់ណាអាហ្នឹងម្នាក់មួយដបអីណាសុសាសវិញមិនញ៉ាំទេមួយដបម្នាក់មក1000កាឡូរីហ្នឹងចឹងគាត់ពុះវិញមិនស្អវិញយើងអត់ដឹងអំពីធម្មពលនេះស្អីជាធម្មពលនេះចាក់សាំងអាទី3ខ្ញុំសូមជម្រាបបញ្ចប់ទៅចុះអាទី3គេថាវាចងឈាមយើងលឿនពន្លឿននេះអាចិត្តដែលយើងសម្រិតមហាសម្រិតនេះយើងមកកើតមានម៉ាស៊ីនសឹងណាពី1000ឆ្នាំមុនយើងរស់របៀបដូចមនុស្សនៅរូងភ្នំដូចជាភ្នំណារត់តែដីនេះដីនោះបានតែកញ្ញាមិនបានក៏ហីទៅរត់ត្រីបានបានបានគេទៅមានចលួនចាក់ពីដើមអត់មានចលួនផងហើយតែជួនយុគក្លាស៊ីយើងចាក់អញ្ចឹងវាស៊ីចុះស៊ីឡើងមានរូបបានយូរណាស់ពីដើមដល់ក្រោយមកឆ្នាំ1983យើងនោះបានតែ40ឆ្នាំហើយបងប្អូនណាអត់រូបបានយូរទេដោយសារមានរោគសន្លប់យើងក៏ស្អីមួយសន្លប់យើងជាពិសេសមានរោគវាខ្លាំងជាងនេះបើឡើយយើងរត់តាមផ្សះឃើញ840យើងរូបបានយូរប៉ុន្តែយើងមកការរោគក្នុងយើងមួយទៀតក្រៅជំងឺការរស់នៅមហោបាហាដែលយើងបង្កើតទៅវិញតែបើយើងចេះប្រាយើងនិយាយទៀតជំងឺជប៉ុនជំងឺគ្រីតដែលនៅកោះកោះឬក៏នៅពួកជំងឺនៅតំបន់ភូមិការ Blue Zone នៅរូបបានយូរពេកអ្នកនោះនៅខាងដាច់ស្រយ៉ាលជប៉ុនក៏ថាជួយនៅទីក្រុងរវល់អត់ទៅនេះពួកគេមកជប៉ុនអត់សូវធាត់ទេហើយអត់សូវមានបញ្ហាឬសុខភាពទេពួកនោះរវល់ហាញ់សកម្មរហូតមានតែឆេះតាមពលតែញ៉ាំគេញ៉ាំអត់ច្រើនទេយល់ណាអានឹងតែគេជប៉ុនឯគេនេះណាតែយើងរៀបការរៀបការហ្នឹងគឺថាអរិយធម៌ចាស់មានន័យថាយើងហាត់រវល់រហូតកើតមកទៅតែរវល់នឹងគឺដើម្បីឆេះតាមពលហើយយើងបញ្ចូលតិចក៏បញ្ចេញច្រើនហើយយើងកម្រធាត់ដល់ពួកជនជាតិជប៉ុនតែមានថ្នាំអត់ថ្នាំទៅរូបបានយុទ្ធសាស្ត្រថ្នាំទប់ទល់ជាមួយអាមេរុអាចឆ្លាតជាងអញលើឆ្លាតជាងឯងតែយើងសពថ្ងៃនេះពិភពលោកនេះយើងអាវុធចាស់កម្រិលចាស់ចាំហើយគឺថ្នាំផ្សះហងៃនេះនិយាយយើងចេះតែពួយ100កថាផ្សះខ្ញុំអ្នកខ្លះមកវិសុខយើងក៏រត់ថ្នាំផ្សះឈឺកខ្ញុំផ្សះកអស់ថ្នាំមកចាស់ថ្លៃអើយជួយនេះជាដោយសារសតិអារម្មណ៍នេះថា placebo ហើយយើងចេះរងអានឹងនេះយើងប្រៀបភពលោកអង្គការសហជីវជាតិខាងសុខភាពព្រួយបារម្ភជាងគេខ្ញុំក៏ព្រួយដែរចឹងមក2014វាឲ្យខ្ញុំទៅ3ខែមកវិញទៅបានតែម្ដងបានទៅទៀតណាគឺអង្គការសហជីវជាតិនៅប្រទេសខ្មែរយើងក៏តំណាងអាស៊ីណាអាស៊ីមានតែអាស៊ីពីទ្វីបអាស៊ីមួយភាគ3ពិភពលោកបងប្អូនឃើញទេប្រទេសថៃប្រទេសជប៉ុនប្រទេសឥណ្ឌាអីនៅក្នុងទ្វីបអាស៊ីទាំងអស់ចិននេះរបស់យើងនេះរបស់អូស្ត្រាលីទាំងទ្វីបអាស៊ីដែរឃើញទេព្រោះបារម្ភការប្រើប្រាស់នៅស្រុកថៃស្រុកវៀតណាមស្រុកខ្មែរស្រុកឌីវស្រុកឥណ្ឌានៅប្រទេសអាហ្វ្រិកានៅប្រេស៊ីលអូមិនចាំត្រាច់ប្រាក់អត់នឹងបានទុយតាមផ្សះតែកុំភ្លេចថាយើងបើតាមផ្សះជាអាវុធរបស់យើងប្រឆាំងមួយមេរោគពីដើមយើងរស់បានយូរបើមេរោគសម្រាប់យើងវាឆ្លាតជាងយើងនេះសម្រាប់យើងឥឡូវនេះនេះកូវីដយើងឆ្លាតយើងរោគបានទប់ទល់វាបានលើកូវីដមកទៀតតែមេរោគអាបាក់តេរីអានឹងធ្ងន់ណាស់អានឹងអាខ្លាវាដាក់តាមផ្សាយក៏ជុំវាដែរវាខ្លាំងថា golden វាថាអាមាសអា golden safe ពីអង់គ្លេសហៅនៅប្រទេសអូស្ត្រាលី golden safe អា safe លោកកាយពីសកកម្មគឺអានឹងដាក់អីក៏វាអត់
ប៉ះពាល់នេះបានទេវាដូចជាគេថាជំនាញខ្លួនវាមិនបានដែរអញ្ចឹងដូចអរត់ក្រោះញ៉ៃបីក៏យ៉ាងនេះអានឹងតែព្រួយបារម្ភតែពឹបចូលពេទ្យហើយយកអ្នកឯងចេញពីក្រៅពីទៅចម្លែកដាច់សញ្ញាពីដើមធ្លាប់មានមកសុខស្រួលយើងម្នាក់ដែរប្រហែលឆ្នាំមុនណាចូលប្រទេសជាទៀតខ្ញុំចង់មានប្រទេសដូចប្រទេសណាក៏មកដែរណាពេលនោះគេត្រូវនេះគេត្រូវព្យាបាលដាច់សញ្ញានឹងក៏មកឆ្លងតែឆ្លងមកប្រាំណាមន្ទីរពេទ្យបែរជាគ្មានបានកន្លែងហាក់កប់ខ្មោចអត់មានកន្លែងកប់ទេយល់អានឹងយើងអត់យល់កន្លែងនោះតាមផ្សារយើងអត់មានថ្មីមិនក៏ជួចណាមិនក៏មានអ្នកតាមថ្មីផ្សារអត់ដដែលព្រោះក្រុមហ៊ុនឆ្នាំសប្ដាហ៍យើងលុយអញ្ចឹងទៀតរឿងមហូបអាហារទៀតធ្វើអ្វីដើម្បីលុយរឿងអីអង្គការនិយាយទៀតខ្ញុំគួរនិយាយជ្រុលមកអាមហូបអាហារធ្វើអស់នេះនោះគួរតែពីនិតដល់គេចាប់ផ្ដើមបកក្រោយវិញយើងរៀនកំហុសពីរបស់យើងឬយើងជាយើងទាំងអស់គ្នារៀនកំហុសរបស់យើងពេលចប់សង្គ្រាមលោកលើកទី1យើងចាប់ផ្ដើមវិវត្តខាងរោងចក្រអាចថា industrial revolution អូតើពីដើមមានអីបើចង់ញ៉ាំបាយបានដល់ដើមស្រូវដើមត្រូវម្ដងហើយជ្រុលជ្រុលហើយបោកបោកហើយយើងទៅបុកបន្តិចតួយណាអង្គសម្រោគម្ដងទៅបានញ៉ាំនោះគឺចាញ់តាមពុលអស់តែឥឡូវនេះមិនសិនស្រូវអីហើយអស់នៅឧបាទខ្ញុំនិយាយទៅជួបមិត្តភ័ក្ដិនៅកន្លែងទីញ៉ាំបានថាយប់នេះធ្វើអីដាំងខ្ញុំយប់នេះខ្ញុំនឹងជៀនត្រីហើយហើយស្លប្រហើរខ្ញុំនិយាយលេងប្រហើរមែនព្រោះខ្ញុំទិញតែស្លឹកងប់ណាថ្លៃណាស់ស្លឹកងប់ចង់ស្លថាទៅអានោះមិនមែនទៅពៅលពៅនឹងអានោះជាមួយនឹងស្លឹកងប់ប្រហើរណាស្រីខ្ញុំមានកូនឯងហើយថាណៃទិញអីថ្ងៃនេះអរិទ្ធដល់តែឧបាឧបាឧបាអ៊ីទិញបងប្អូនតែងប់ឲ្យឯងក៏ដល់ត្រង់អត់មានពេលទេហត់ណាស់ដល់ទៅទិញតិចទៅអរិទ្ធឧបាមកដល់តែអានឹងធម្មពលអត់ចេញទាំងអស់មិនដឹងតែយើងហាន់បន្លែហាន់នេះបុកគ្រឿងចាឡឹងអានឹងគឺឆេះធម្មពលរំបានញ៉ាំវាឆេះបាត់អស់ប្រហែលកាឡូរីបាត់នេះអត់សោះតែដល់អង្គុយគិតទៅបញ្ចូលមកដល់មុខយើងហើយណាហើយទូទួលទៅអា Facebook Mobile Phone ទៅអានឹងនៅបញ្ហានិយាយការពិតខាងខ្ញុំនិយាយការពិតបងខ្ញុំមិនដឹងមិនកើតបានការពិតបងប្អូនយល់ទេអានឹងថាយើងនៅសុកយើងអ្នកសុកសែងរបស់យើងអត់ធ្វើសណ្ឋាគេកើតមកគេសំណុកដល់ណែអារោគណែអអ្នកសំណុកនឹងរោគពីដើមគេបានដាក់ទៅក្នុងខាងខាងរោគណែមានណានិយាយត្រូវមែនខ្វាយយើងរោគទឹកនំផ្អែមរោគណែមាននិយាយត្រូវមែនបងប្អូនជឿណាអញ្ចឹងយើងកើតជំនឿអត់ត្រូវសំណុកឯត្រូវរវល់ព្រោះយើងបញ្ចូលប្រហែលត្រូវបញ្ចេញមិញប៉ុណ្ណឹងដូចឡើងចាក់សាំង10លីត្រប្រើ10លីត្របើប្រើ10លីត្រចោលប្រើតែ5លីត្រ5លីត្រតែណាវានៅសុំធុងសាំងបើឡើងវាធុងសាំងទៅពេញវាចាក់អត់រួចមនុស្សយើងមានថាជំងឺបាក់ខ្លាំងរីកតឹងអានឹងតែបញ្ហាតែកាលណាខ្លាំងច្រើនណាស់បញ្ហាគ្រូយើងកាន់តែណាស់រោគមកអញ្ចឹងបានសពខែគេហៅថា lifestyle disease ជំងឺបង្កើតដល់ខ្លួនយើងយើងនិយាយទៀតលេខញ៉ាំអ្វីអ្វីដែលធម្មជាតិបង្កើតនៅផ្ទះចុះយើងចេញទៅក្រៅបើយើងទៅរវល់តែគិតពេកទៅជារោគចិត្តសាស្ត្រទៀតអានឹងបញ្ហាទៀតបងប្អូនយល់ទេម្ល៉េះយើងចេញខាងយើងញ៉ាំទៅប៉ុន្តែយើងដែរកុំឲ្យថ្ងៃណាក៏ទៅក្រៅទៅក្រៅថ្ងៃនេះញ៉ាំឆាព្រឹកឡើងល្ងាចឡើងទៅកាទៀវហ្វើនេះនោះអីណាដល់តែយើងរាល់ថ្ងៃពីគ្រោះថ្នាក់ដល់ខ្លួនយើងអំបិលក៏ច្រើនស្ករក៏ច្រើនខ្លាញ់ក៏ច្រើនក្នុងហ្នឹងបងប្អូនណាហ្នឹងតែបញ្ហាពីដើមយើងអត់មានអំបិលទេរាប់ពាន់ឆ្នាំមុននោះស្ករក៏មានដែរយល់អានេះជាបញ្ហាអូបញ្ហានិយាយច្រើនដល់រឿងរកឃើញច្រើនណាស់ដែលយ៉ាងខ្លាំងប្រេងដល់ប្រេងអក្រក់ប្រេងយើងលេងទៀតជួជ្រុំអត់ចង់និយាយអត់ចង់និយាយបើចេះជ្រុំអត់ចេះថាយើងបំពងខ្លាំងអាបំពងហ្នឹងតែខ្ញុំនិយាយថាតែបំពងតែញ៉ាំច្រើនតែកាពះអត់ស្រួលតែកាពះចាញ់ច្រើនយើងហូបហើយយើងបង្កើតរងហ្នឹងគឺបង្កើតតែកាពះច្រើនបងប្អូនមិនត្រឹមប៉ុណ្្នឹងទេរបស់ខ្លះញ៉ាំញឹកញាប់ពេកទួនទួនពេកថ្ងៃក្រោយទៅកើតមហារីកដូចខ្ញុំនិយាយពីរឿងតលងបំពងតលងណា French fry អីនោះណាចាញ់ជាតិអក្រលម៉ៃណាខ្ញុំនិយាយចាំចង់ជ្រុំមកនិយាយលេងទៀតទៅចុះអានេះត្រូវគិតអាឡៃណាបងប្អូនណានិយាយមួយទៀតអីមិនថាកំឡាចបងប្អូននេះណាបងប្អូនខ្ញុំនិយាយផ្លាស្ទិកហើយនិយាយនេះតិចទៀតចុះការសិក្សាខ្ញុំជួយចិត្តមើលអស់នឹងដល់គាត់ថាយើងរៀនបោកក្រោយវាយើងឆ្លាតតិចលើយើងបោកក្រោយចុះរឿងអីបានយើងមានបញ្ហាអានេះបញ្ហាជាតិអាលើញញោមទៅចុះអានេះគឺជាការមួយដែលការដូចថាមិនយើងដាំបាយមិនជាទីកំរណាប៉ុន្តែគេចេះទិសដីថាយើងភ្លេចផ្លែមិនសាច់ចិត្តឲ្យញញឹមវាលិចចូលក្នុងបាយយើងតើយើងញ៉ាំយូរទៅវានៅក្នុងក្បាលច្រើនពេកចា heavy metal toxicity ពលិសាច់ចិត្តឲ្យញញឹមនៅក្នុងក្បាលច្រើនពេកធ្វើឲ្យយើងភ្លេចផ្លែអានឹងជារឿងមួយដែលពិបាកនឹងនិយាយត្រឹមត្រូវវាឆ្លងឆ្លៃជាណាបើយើងពុលមានទិញឆាំងដីមកដល់មិនចឹងឬក៏ stainless steel
ta nó ai đây bởi vì ai lịch nhưng chạy gì lấy từ đấy á khéo mất à từ đấy trong liên tăng chiết liên kim mi kêu kim mi trong quá trình liên tăng say rồi tại bạn ai không nó bị lịch châu á bạn đang bị tít đừng cho nó bật nấy cầm roi cho tít ra bị lịch thì bật cái chóc này chẳng này tại bật aluminium với cái plastic cái này để chờ nó từ đấy cái kim mi tại không anh ấy dễ mong bọn mình một thấy nó mong bọn tôi kết đi cho mình cái sao chưa dùng mới khơi bật cọc mà bên thông là ba và hai xe lấy thông là sẽ còn phía là thông giờ aluminium này dùng chọc hay dùng ăn trái dưới cầu ăn ấy nó dùng chọc nó dùng chọc rừng cái đầu tràn bật xo ấy tức nó nâng dùng chọc hay dùng ăn về rất độc về rất ca sạc xa mà khơi ta ạ chết aluminium này dùng chọc này aluminium phó này aluminium này vì lấy chỗ không trái chỗ mà hộp hai giờ kế sọc bụi bà rõm ăn đến chả đó nhưng mà trong dễ chăm lấy cả tích khỏi cho chó của bọn cầm lại bọn bọn lại bây giờ cầm sao pra với sông tòm thì ta cũng ấy có aluminium em nông xuống ăn đọc nó đọc mòn đọc ấy vậy đã ấy aluminium rung đọc ấy nó có dơ đặt không áo vấn như thế nó vì lịch ta dương cho anh tới à chiếc aluminium này vì ông lý dương riêng mình đang ở trên chemistry chào heavy metal chiếc là metal ấy à chứ vì cái này ta bị tập khuôn dưới vì ai chưa được cục bán cho ai cục bán bộ lòng chờn tế nhé nó chủ muốn đến bọn bốn à nó để bùi bà rộng lại à nó quay trái thêm dây chè chè bài khá bùi chúng chơi chặt mưa hành miên nó không miên à ai cái sao không nhưng ta sẽ tục cái này em sẽ đạp được mưa đây hãy còn tục cái cầm xem phục bánh em chạy tục ở bọn bốn với bà rộng miền tên và thiên bọn mới mới bơm dây mình chóc với mình lo mưa ngày nào mới mà tất cả bài em xuống dây tập về rương mà hôm hai là cái sao chưa khứ côn sập bắt một côn bị bắt mà hộp hai để dùng cái khuôn dưỡng này là o mình o đó khuôn dưỡng cho mới phải hai chỉ trong gì rừng thì được thì cho à, thật khéo của tràn pin trong với chè chua món đó là bọn mình là cà pia đi rồi xanh xanh tràn đó là đi dễ ăn tinh mùi sập tháng đi mẹ vài pin nhà dân bị đá những chuột vào đây hay bị do máu cho cả su bia mấy ăn cũng thắt tí dễ so cả su là bắt đi tại là mẹ vài pia khăn strawberry khăn ấy ấy nữa ăn đắng cứ ta sống cho bà nói ta tin tam phàm xiên làm ao ban ấy chứ tăng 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 pro dễ khay để cho mình quen tiền không à vay tiền đã nó đã hết bơ nó nè cái người electronic cigarette đó nè anh ấy cả sang chơi chơi nó khơi cả là nhà bạn nhau ra tham bị ban chấp làm cái điều gì chấp làm tăng tài mà phụ bị thua papa rồi bị đốt đôi chỉ chịu phải vận tải cơ thể chi nó ăn tiền phụ bị đã chết kim mi chết bị khăn sâu bị khăn cái nó thì thua DNA nhớ à chết gen rồi bao nhiêu papa nó anh nó là nghe mà hari can là chiêng ở đây thì nó lươn chiêng mà tham ăn đấy bị lươn chiêng hay sầm phe bùi này ai cái khang mọt nó khang khang mọt đó nè oral hygiene oral health wow papa là tăng pin chai pin tăng pin được pin nuôi được bằng cao là mero cao cho nên mọt người chai phải ít phải cho tại cho dùng chè phọt mọt